តចឹងឥឡូវយើងចូលដល់អក្លីបវីដេអូទី2ទេអញ្ចឹងមកនឹងចូលដល់ចំណុចបន្ទាប់ខ្ញុំចောက်រំលឹកឲ្យផលគុណស្កាឡែនៃពី vectơ សិនអញ្ចឹងផលគុណស្កាឡែនៃពី vectơ ការពីវីដេអូទី1គឺអផលគុណស្កាឡែនៃពី vectơ គឺជាផលគុណ យកតម្លៃដែល vector ហ្នឹងមានទិសដៅដូចគ្នាចូលមកគុណគ្នាចាំបើវាទិសដៅផ្ទុយគ្នាយើងធ្វើមិនដើម្បីវាមានទិសដៅដូចគ្នាយើងត្រូវយកធ្វើចំណោលចំណោលកាយអញ្ចឹងហ្នឹងហើយអាហ្នឹងយើងរំលត់ពេកណាឥឡូវយើងចូលដល់1.1.2 common បង្ការដាច់កម្លាំងថេអញ្ចឹង common ដែលបង្ការដាច់កម្លាំងថេ common បង្ការដាច់កម្លាំងថេ អីគឺជាផលគុណរវាងកម្លាំងក្នុងទិសដៅបំលាស់ទីហើយតំហុំនៃបំលាស់ទីនោះហ៎ខ័យតំហុំនៃបំលាស់ទីនោះចង់បាន័យថាម៉េចចង់បាន័យថា កម្លាំងនិងបំលាស់ទីវាជួនកាលវាមានទឹកដៅអត់ដូចគ្នាហីមែនទេអញ្ចឹងជួនកាលវាមានទឹកដៅអត់ដូចគ្នាជួនកាលវាមានទឹកដៅដូចគ្នាជួនកាលវាមានទឹកដៅអត់ដូចគ្នាជួនកាលមានទឹកដៅផ្ទុយគ្នាអញ្ចឹងអាចមន្តកំបង្ការដែលកម្លាំងថែក្នុងនេះគឺគេយកតែកម្លាំងដែលមានទឹកដៅដូចបំលាស់ទីយកមកគុណជាមួយនឹងបំលាស់ទីអញ្ចឹង បើសិនជាវាដូចគ្នាស្រាប់យើងក៏តែយកតម្លៃរបស់កម្លាំងគាត់នឹងបំលាស់ទីមកហើយចុះបើសិនជាវាអត់ដូចយើងទៅធ្វើម៉េចអាហ្នឹងយើងត្រូវធ្វើចំណោរកែងមែនទេអញ្ចឹង DV DV គឺស្មើជាមួយនឹង Vector កម្លាំង Scalar ឲ្យជាមួយនឹង Vector vector បំលាស់ទីហើយស្មើជាមួយនៅ FD Costata នេះដូចរូបមន្ត F = ma ខាងលើដែរហើយ dv នេះគឺជា common ຂະຫນາດគឺជា0 F គឺជាកម្លាំងຂະຫນາດគឺជាញូតុន D បំលាស់ទីរបស់អង្គធាតុຂະຫນາດគឺជាម៉ែត្រនិងនិង Stata តតាគឺ momentum រវាងទិសដៅកម្លាំង នឹងទិសដៅនៃបំលាស់ទីរបស់អង្គធាតណាព្រោះអីកម្លាំងនៅបំលាស់ទីมันប្រកួតថាមានទិសដៅដូចគ្នាលហូតទេអញ្ចឹងជលការក៏វាដូចគ្នាចលការវាខុសគ្នាអញ្ចឹងយើងគិតតាមហ្នឹងតោះអញ្ចឹងឥឡូវយើងចូលដល់ឧទាហរណ៍ឧទាហរណ៍ចម្រុងកំពង់រញຕົកមួយដល់ប្រើកម្លាំង60ញូតុន ហើយຕົកនោះបានផ្លាស់ទីចម្ងាយប៉ុន្មាន10ម៉ែត្រនេះដែលនឹងថាកម្លាំងនឹងបំលាស់ទីរបស់ຕົកមានទឹកដៅដូចគ្នាមានទឹកដៅដូចគ្នាអញ្ចឹងយើងការវីដេអូមុនយ៉ាងដូចហ្នឹងណាខាងណាមានទឹកដៅដូចគ្នាបច្ច័យធម្មមស្មើមិនបច្ច័យធម្មមរបស់វាគឺស្មើសូន្យណាអូខេអញ្ចឹងចូលករណី common ដែលបានបំពេញដោយកម្លាំងទៅលើຕົក โอเคគេឲ្យយើងករណី common អូខេអញ្ចឹងរូបមន្ត common ដូចវេសស្មើរូបមន្តយើងមិញដូចវេសស្មើ FA கோ ស្តាតាណាអញ្ចឹងរូបមន្តនេះគឺបានមកពីគេផោនสកាเลខាងលើដែរទេព្រោះអី common ស្មើនឹង FA สកាเลមួយ D អញ្ចឹងកណ្ណាสកាเลយើងប្រៅចំណៅកែងអញ្ចឹង கோ ស្តាតាអូខេអញ្ចឹងតាម លំផាតយើងកម្លាំងគឺ60ជូតនបំលាស់ទីគឺ10មែត្រហើយនឹងអីគេតតាមុំគេប្រាប់ថាមានទិសដៅមានទិសដៅដូចគ្នាអញ្ចឹងកាលណាមានទិសដៅដូចគ្នាមុំរបស់វាគឺ0ណាទៀងចាប់ដើមជួរលេខជូនជួរកម្លាំង60នេះជួរចូលខាងនេះមក60បំលាស់ទី10ហើយនឹងកោ ហើយនឹងកុសយើងមិនមែន0ណាកុស0មិនមែនកុស0គឺ1ចឹង60 * 10ម៉ែត600យ៉ា600ឆាដូច្នេះ DV គឺស្មើ600 0អូខេប្រតិបត្តិទី1ចឹងដូចខ្ញុំនិយាយពីដាក់ខាងដើមចឹងថាបើសិនជាយើងមើលទៅយើងឃើញថាយើងយល់ហើយចឹងនៅពេលដែលដល់កន្លែងលំហាត់យើងគួរ拿តស្កូបស្កូប អានិយងឃ្លីបយ៉ាងសិនតើហើយយើងសាករបបຕົកពេលឲ្យឲ្យខ្លួនឯងបានបានធ្វើលំហាត់ផងពេលយើងធ្វើហើយចាំយើងផ្ទៀងផ្ទាត់តាមក្រោយថាតើយើងធ្វើត្រូវបានប្រហែលខោសបើខោសខោសកន្លែងណាបើខោសខោសកន្លែងណាហ្នឹងអាហ្នឹងយើងយើងផ្ទៀងផ្ទាត់ខ្លួនឯងណាតោះចា៎ឥឡូវយើងចូលដល់ប្រតិបត្តិទី1ប្រតិបត្តិទី1នារីបានតំណាក់ថ្មមួយដុំដែលមានម៉ាស់0.2គីឡូក្រាម2កំពូលអាកាស ដែលមានកម្ពស់10ម៉ែត្រយ៉ាប់អញ្ចឹងកចូលរោគតំងន់នៃថ្មបើគេឲ្យសំទុះតំរាញដីសេមែនសេ9.8យ៉ាប់ខចូលរោគកាម៉ុនដែលកំពុងតំរាញដីបានបំពេញទៅលើថ្មយេអញ្ចឹងទី1គេឲ្យយើងរោគតំងន់អញ្ចឹងតំងន់យើងដឹងហ្នឹងណាតំងន់តាមដកអសរដបវេដបវេស្មាអី ស្មើអម៣យេនេះស្មើអម៣នេះអញ្ចឹងក៏រកតំនឹងស្រួលដែរនេះភិកច្រើនគឺចេះស្គងតែគ្រប់គ្នាហីអញ្ចឹងអរបស់វេស្នាអម៣អមយ៉ាងស្មើមិននេះម៉ាស់0.2គីឡូដល់ពេ៣9.8ជិះយើងខាន់ទៅយកជួលឲ្យចូលមក បានចុះលេខចុះមកចុះបាន0.2 * 9.8ចឹង0.2 * 9.8បាន1.96យ៉ាស់ចឹងដល់ប្រវេហ្នឹងគឺអីគេគឺ1.6គីឡូក្រាមតែក៏មកច្រឡំដល់ប្រវេហ្នឹងមិនមែនខំមកហ្នឹងដល់ប្រវេហ្នឹងគឺតំងន់គឺតំងន់ដែរព្រោះអីរូបវិជាកន្លែងហ្នឹងដល់ប្រវេ អត so, right. ់តំងន់កន្លែងនឹងតំងន់ជាមួយកាម៉ុនគេតាក់អសរដូចគ្នាដល់ពេលអញ្ចឹងយើងចង់ដឹងអាណាពេលណាអឺតំងន់ពេលណាកាម៉ុនអាហ្នឹងតាល់តយើងមិនអាហ្នឹងតាល់តយើងមើលរូបមន្តហ្នឹងតាល់តយើងមើលរូបមន្តខកាន់នេះកាម៉ុនអញ្ចឹងកាម៉ុនរូបមន្តដែរដូចអវេស្មើ f d cos ta ta អញ្ចឹង f f គឺកម្លាំងកម្លាំងរបស់យើងគឺកម្លាំងដែលមានអំពើទៅលើថ្ម កម្លាំងដែលមានអំពើលើថ្មគឺកម្លាំងទំលែងផែនដីដល់ទៅកម្លាំងទំលែងផែនដីហ្នឹងគឺជាទម្ងន់ហ្នឹងឯងណាទម្ងន់ហ្នឹងគឺជាកម្លាំងទំលែងផែនដីហ្នឹងឯងអញ្ចឹងបានគេនិយាយខ្មើឃើញទេម៉េចជាតា F ស្មើនឹង V បាននេះថាកម្លាំងដែលមានអំពើលើថ្មហ្នឹងគឺជាទម្ងន់ហ្នឹងឯងហើយទម្ងន់ហ្នឹងមានតម្លៃម៉េចមានតម្លៃ1.96នេះយើងទៅកំណត់គ្នាឲ្យម៉េច ແລະយើងតាមគ្ននីមិញចឹង D D ដាប់ម៉ែតនេះព្រោះអីតុកតុកអូតុករបស់យើងតុកតុកអីថ្មแหนថ្មតាល្យ២អាគីដែរអាគីហ្នឹងគឺកពុះ10ម៉ែតនេះអាគីហ្នឹងកពុះ10ម៉ែតចានេះគឺជិះកពុះអាគីហ្នឹងឯងព្រោះអីពេលថ្មតាល្យមកចឹងវាផ្លាស់ទីប្រវែងកពុះអាគីគឺជាប្រវែងបម្លាស់ទីហ្នឹងឯងដល់ពេលមុំនេះ ដល់ពេលមុំអូនឯងគិតមើលថ្មធ្លាក់មកក្រោមអត់ចេះទៅកម្លាំងកម្លាំងក៏មានទិសដៅមកចាស់មកក្រោមដោយគ្នាអញ្ចឹងទិសដៅរបស់វាគឺដូចគ្នាកាលណាទិសដៅដូចគ្នាមុំគឺ0ណេះអញ្ចឹងយើងជួសចូលមក F 1.96បំលាស់ទី10 cos 0ណេះ cos θ 0ពេល cos 0មកមាន cos 0ស្មើ មួយអញ្ចឹង1.96គុណនឹង10ហើយគុណនឹង1អញ្ចឹងចម្លើយគឺ19.6ស៊ូអូខេចូលដល់ប្រតិបត្តិទី2ខ្ញុំដូចខ្ញុំនិយាយដែរដែរអញ្ចឹងស្កប់សិនហើយសាកលបងធ្វើណាទោះបីជាលំហាត់ហ្នឹងស្រួលក៏យើងគួរតែសាកធ្វើដែរធ្វើទៅធ្វើបានកាន់តែច្រើនកាន់តែល្អអូខេអញ្ចឹងឥឡូវយើងចូលដល់ប្រតិបត្តិទី2 បន្ទាប់ទី2សុភាពបានទាញថង់មួយបានចម្ងាយ20ម៉ែត្រដោយកម្លាំង100ញូតុនចរកម្មន្ណដែលបំពេញដោយកម្លាំងរបស់សុភាពទៅលើថង់បើគេដឹងថាកម្លាំងនឹងបំលាស់ទីមានទិសដៅដូចគ្នាអូខេអញ្ចឹងគេប្រាប់ទី1គឺ ចំណងាយចងាយគឺ d គេប្រាប់កម្លាំងហើយគេប្រាប់ពីទិសដៅរបស់កម្លាំងនោះបំផ្លាស់ទីដោយគ្នាអញ្ចឹងទិសដៅដូចគ្នាទិសដៅគ្នាទៅដូចគ្នាមុំគឺ0យកមុំគឺ0អញ្ចឹងយើងចាប់ដាមចូលមើលចម្លើយ d = fd cos θ ណា f គឺ100ញូតុន d កប្លាទី20មេតមុំ0អញ្ចឹងជួរលេខចូលកម្លាំង100កម្លាំងទី20កតតាក0ពីព្រោះតតាស្មើ0គុណបច្ចុះគ្នាក៏0គឺ1អញ្ចឹង100គុណ20គឺ2 2000អូខេណាអញ្ចឹងយើងបន្តណាចប់คลิปទី2